Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពលោកមេបជាការសឹករងស្រុកកោះញែកត្រូវបានគេចោទប្រកាន់ថាជាអ្នកកាងបទល្មើសព្រៃឈើអាមិនចេះបាទលោកជាមេបជាការសឹករងស្រុកកោះញែកបែរជាកាងបទល្មើសព្រៃឈើទៅវិញប្រជាពលរដ្ឋនិងប្រជាសហគមន៍ក៏ដូចជាសមាជិកអាជ្ញាធរជាច្រើនបានទម្លាយឲ្យដឹងថាលោកឋានប៊ុនធឿនមានវិជាការសឹករងស្រុកកោះញែកនិងជាមានខ្លោងនៅពីក្រោយខ្នងសកម្មភាពនៃការកាប់បំផ្លាញព្រៃឈើជាលក្ខណៈទ្រង់ទ្រាយធំនៅតំបន់អភិវឌ្ឍភ្នំព្រិចតំបន់ព្រៃសហគមន៍ស្ថិតក្នុងស្រុកកោះញែកខេត្តមណ្ឌលគិរីក្នុងនោះមេយោធារូបនេះក៏បានចេញមុខរត់ការប៉ាវផ្ដាច់មុខក្នុងការដឹកជញ្ជូនព្រៃឈើចេញពីស្រុកកោះញែកឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកទ្វារភាគីមួយចំនួនក្នុងខេត្តនេះបាទការបែកធ្លាយអំពើពុករលួយពាក់ព័ន្ធនឹងបទល្មើសព្រៃឈើប្រព្រឹត្តដោយលោកឋានប៊ុនធឿនបន្ទាប់ពីកងកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសបើកប្រតិបត្តិការទ្រង់ទ្រាយធំបង្ក្រាបបទល្មើសព្រៃឈើឃាត់ខ្លួនអុកញ៉ាសឹងសំអល់និងបាក់ពួក3នាក់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2019នៅស្រុកកោះញែកបើទោះជាជនជាប់ចោតសឹងសំអល់នៅប៉ាក់ពួក3នាក់ទៀតត្រូវបានតុលាការឃុំខ្លួនបណ្ដោះអាសន្នក៏ដោយយ៉ាងតិចក៏មានជនសង្ស័យ4រូបទៀតត្រូវបានតំណាងអัยការអមសាលាដំបងខេត្តមណ្ឌលគិរីបានចេញនាយកាបញ្ជាឲ្យចូលខ្លួនកាលនៅថ្ងៃទី11ខែកក្កដាឆ្នាំ2019ពាក់ព័ន្ធនឹងករណីប្រមូលដឹកជញ្ជូននឹងសន្ធិផលអនុផលប្រឈើដោយគ្មានលិខិតអនុញ្ញាតនេះបើតាមការបញ្ជាក់ឲ្យដឹងពីអ្នកនាំពាក្យគណៈកម្មាធិការជាតិដើម្បីបង្ការបង្ក្រាបបទល្មើសធនធានធម្មជាតិលោកឋានមន្តធឿនក៏បានពាក់ព័ន្ធនឹងបទល្មើសប្រមូលដឹកជញ្ជូនឈើកែនប្រជាពលរដ្ឋឲ្យកាប់ឈើនៅក្នុងតំបន់អភិរក្សការពារភ្នំព្រិចនិងតំបន់សហគមន៍ក្នុងនោះក៏មានការប្រមូលឈើឲ្យនឹងទិញឈើឲ្យលោកអញ្ញាសឹងតំអល់ដូចជាឈ្មោះណេងម៉ៅជាអ្នកចាត់ចែងការប្រមូលឈើឲ្យក្រុមហ៊ុន Pastor Khesan និងឈ្មោះសាំងសុខុនជាអ្នកចាត់ចែងឲ្យក្រុមហ៊ុននេះនឹងត្រូវជាប្អូនថ្លៃអញ្ញាសឹងតំអល់ប្រជាពលរដ្ឋនិងមន្ត្រីរាជការក៏ដូចជាប្រជាសហគមន៍ចង់ឲ្យគណៈកម្មាធិការជាតិបង្ក្រាបបទល្មើសព្រៃឈើធនធានធម្មជាតិក៏ហៅបកគលទាំងនោះមកសាកសួរគណៈជាប់ពាក់ព័ន្ធបទល្មើសការកាប់បំផ្លាញព្រៃឈើមានរយៈពេលយូរឆ្នាំមកហើយនៅស្រុកកោះញែកខេត្តមណ្ឌលគិរីទោះជាមានការចោទប្រកាន់បែបនេះក្តីលោកឋានមុនខឿនបានបដិសេធមិនទទួលស្គាល់អ្វីដែលលើកឡើងរបស់ប្រជាពលរដ្ឋទេលោកថាមន្ត្រីបាននិយាយថាមេត្តាកុំជឿគេអីខ្ញុំសុំតែសុខនិងរួចខ្លួនទេមិនដែររកស៊ីបាត់ល្មើសព្រៃឈើដោយគេចោទប្រកាន់ឡើយខ្ញុំឃើញគេចោទប្រកាន់ខ្ញុំធ្ងន់ធ្ងរណាស់ផ្ទុយទៅវិញខ្ញុំហ៊ានធានាថាមិនបានប្រព្រឹត្តនិងមេត្តាកុំឲ្យគេជឿទៅលើការនិយាយបែបនេះបាទរួចក៏បាត់ទស្សនៈទៅលោកថាមន្ត្រីមេសឹករងក៏ស្រុកក៏ញែកក៏មានស្នាតជាដៃស្ដាំរបស់មន្ត្រីយោធាពាក់ស័ក3គឺជាអ្នកចាត់ចែងប្រមូលឈើបាទយកទៅឲ្យលោកកន្លងមកត្រូវបានលោកមេបញ្ជាការនៅតំបន់ប្រតិបត្តិការសឹករងហាមឃាត់តែពួកគេនៅតែបន្តការប្រព្រឹត្តបទល្មើសដដែលបាទគឺកាងបទល្មើសរកស៊ីបទល្មើសសកម្មភាពបំផ្លាញព្រៃឈើនៅស្រុកកោះញែកពេញទំហឹងក្រោមខ្សែភ្នែកលោកគង់វិរៈនាយផ្នែករដ្ឋបាលព្រៃឈើស្រុកកោះញែកតែក៏មិនមកអ្វីដែរបាទមហាជនរងចាំមើលថាតើអេដាមសៃសខាចាត់ការយ៉ាងណាចំពោះមន្ត្រីដែលភ្ជាប់ពាក់ព័ន្ធនេះបាទអញ្ចឹងបញ្ហារឿងកាងព្រៃឈើកាងអីនេះទូទស្សន៍ TNM TV មិនអាចសុំការបកស្រាយពីលោកឋានប៊ុនធឿនបានទេបាទអញ្ចឹងប្រសិនបើលោកអមិតជាប់ពាក់ព័ន្ធលោកអាចមើលការធ្វើការបកស្រាយមកកាន់ស្ថានីយ៍ទូទស្សន៍យើងខ្ញុំបានគ្រប់ពេលគ្រប់ម៉ោងទាំងអស់បាទអញ្ចឹងព័ត៌មាននេះខ្ញុំសូមស្លេបប៉ុណ្ណឹង